បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះផងដែរខ្ញុំបាទនឹងលើកយកប្រមានមួយដែលមានចំណងជើងថាម្ចាស់ហាង BU Tisker បាយសាច់ជ្រូកពងទាចៀនធ្វើដោយផ្ទាល់ដៃចែកជូនបងប្អូននៅមន្ទីរពេទ្យខុនថាបុប្ផាចំនួន100ប្រអប់មានក្តីសុខបំផុតពេលបានធ្វើអំពើល្អជូនបុណ្យទាំងអស់គ្នាណាបាទតើព័ត៌មាននិងរឿងរ៉ាវបន្តមានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមបងប្អូនពុកម៉ែចាំស្ដាប់និងទស្សនាទាំងអស់គ្នាប្រិមិត្តមួយចំនួនធំពិតជាស្គាល់ច្បាស់ជាក់ជាមិនខានម្ចាស់ហាង BU Tister ដ៏ល្បីម្នាក់ហើយពេលថ្មីថ្មីនេះរូបគាត់បានបញ្ចេញស្នាដៃផាត់មុខជូនលៀងចន្លាមើលទៅពិតជាគួរឲ្យចាប់អារម្មណ៍ស្អាតប្លែកខ្លាំងណាស់រហូតដល់ថ្នាក់ធ្វើឲ្យមហាជនទូទៅសរសើរមិនដាច់ពីស្នាដៃដ៏ពូកែមួយនេះក្រៅពីទទួលបានជោគជ័យក្នុងមុខជំនួញរបស់ខ្លួនម្ចាស់ហាងរូបនេះក៏បានក៏មានចិត្តសប្បុរសធម៌ផងដែរចាក់ស្ដែងនៅមុននេះបន្តិចនាថ្ងៃទី2ខែកញ្ញាឆ្នាំ2019រូបគាត់បានយកបាយសាច់ជ្រូកពងទាចៀនដែលបានធ្វើដោយផ្ទាល់ដៃយកទៅចែកជូនបងប្អូនដែលនាំកូនពិនិត្យជំងឺនៅមន្ទីរពេទ្យខុនថាបុប្ផាក្នុងនោះម្ចាស់ហាងរូបនោះក៏បានបញ្ជាក់សារក្តីមួយថាបាយសាច់ជ្រូកពងទាចៀនធ្វើដោយផ្ទាល់ដៃចែកជូនបងប្អូននៅមន្ទីរពេទ្យខុនថាបុប្ផាចំនួន100ប្រអប់មានក្តីសុខបំផុតពេលបានធ្វើអំពើល្អជូនបុណ្យទាំងអស់គ្នាផងណាក្រោយពីឃើញទង្វើដ៏ប្រពៃមួយនេះហើយធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនសម្ដែងអារម្មណ៍ចេញមកថាទឹកចិត្តល្អប្រពៃណាស់បងស្រស់ស្អាតហើយថែមទាំងមានទឹកចិត្តល្អទៀតព្រមទាំងបើនៅមានការកោតសរសើរនៅទឹកចិត្តដ៏ល្អរបស់ម្ចាស់ហាងរូបនេះជាច្រើនទៀតផងដែរមិនអាចលើកយកមករៀបរាប់អស់បាទបាទគឺគាត់ធ្វើអំពើល្អធ្វើអំពើសប្បុរសធម៌បាទគាត់ធ្វើបុណ្យយកបាយមកចែកជូនបងប្អូនដែលនាំកូនទៅពិនិត្យជំងឺនៅមន្ទីរពេទ្យខុនថាបុប្ផាបាទនេះជាបុណ្យកុសលដ៏ល្អសម្រាប់រូបគាត់បាទព្រមនេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា